ប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora ប្រពៃណីសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកបេឋានាបានលើកឡើងថារយៈពេល2ឆ្នាំទៀតគឺលោកនឹងធ្វើឲ្យអ្នកដែលពូកែទៅលោកភ្លឺភ្នែកតារាចម្រៀងពូកែស្រែកមិនបែកសំឡេងប្រចាំព្រឹត្តិកម្មថោនលោកបេឋានាត្រូវបានទស្សនិកជនសម្គាល់ឃើញលោកពិតជាមានកេរ្តិ៍ឈ្មោះក៏ដូចជាប្រជាប្រិយភាពខ្លាំងនៅក្នុងសង្គមសិល្បៈខណៈដែលតារាចម្រៀងប្រុសរូបនេះទើបតែចូលមកកាន់ត្រនំព្រឹត្តិកម្មថោននៅក្នុងរយៈពេលខ្លីតែប៉ុណ្ណោះយ៉ាងណាមិញខណៈប្រជាប្រិយភាពរបស់លោកមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃបែបនេះស្រាប់តែតារាចម្រៀងសំឡេងផ្អែមស្រែកបានខ្ពស់រូបនេះបានពោលថាលោកនឹងធ្វើឲ្យអ្នកដែលពូកែមើងងាយលួនពេលដែលលោកនៅគ្រាក្រឲ្យបានភ្លឺភ្នែកម្ដងនៅក្នុងរយៈពេលតែ2ឆ្នាំខាងមុខទៀតជាស្ដែងយោងទៅតាមគណនី Facebook ផ្លូវការរបស់តារាចម្រៀងលោកបេឋានាបានសរសេរសារបង្ហោះដោយមានអត្ថន័យយ៉ាងដូចនេះថាជឿថាពេលយើងក្រគ្មានអ្នកស្គាល់យើងអត់ខ្ញុំជឿព្រោះតែអញ្ចឹងទើបខំប្រឹងក្រែងលោវាបានអីអីនឹងគេមិនយូរទេរយៈពេល2ឆ្នាំទៀតអីអីចាញ់ហើយកុំពូកែមើងងាយគេពេកយ៉ាងណាមិញតាមរយៈសារដែលមានអត្ថន័យជ្រាលជ្រៅអាចធ្វើឲ្យអ្នកដែលធ្លាប់មើងងាយតារាចម្រៀងបេឋានាពេលបានឃើញហើយចាត់បាយក្បត់មែនប៉ុន្តែលោកហាក់បីដូចជាមិនបានបង្ហើបឲ្យដឹងថាលោកនឹងមានគម្រោងធំធ្វើអ្វីមួយដើម្បីលេចចេញជារករៀងនៅឡើយទេខណៈដែលលោកបានបញ្ជាក់ឲ្យដឹងថារយៈពេល2ឆ្នាំទៀតអ្វីដែលលោកធ្វើវានឹងលេចចេញហើយប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាលោកបេឋានាគឺជាតារាចម្រៀងមួយដួងដែលមានប្រជាប្រិយភាពខ្លាំងខណៈគ្រប់បទចម្រៀងរបស់លោកសុទ្ធតែទទួលបានការគាំទ្រពីសំណាក់ទស្សនិកជន